បាទជម្រាបសួរមុនគ្នាបាទថ្ងៃនេះគឺយើងមកទៀតហើយប៉ុន្តែថ្ងៃនេះប្លែកបាទរសាររើសបានឡានច្រើនចែកតើមកចែកគ្នាមិនគ្រប់ហើយឥឡូវមានអាប៉ៅយកតោះ let's go អូឡាំប៉េមកលឿនទៅជាងទៅជាងអោះយ៉ាងណាយកម្ដង2ដង2ម្ដង2អូខេអូឡាំប៉េអោះអ៊ីវ៉ាអូខេអ៊ីវ៉ាតារាចម្រៀងដែរ3អោះអ៊ីវ៉ាទៀតអូខេអូឡាំប៉េអឺតោះទៀតហេអូម៉ៃប្រងធ្វើអីតោះពីរអ្នកស្មារតោះទៀតហេពីរអ្នកស្មារតោះអូឡាំប៉េអ៎អ៊ីវ៉ាទៀតចំយេអ៊ីវ៉ាតារាចម្រៀងមិនល្បីនឹងក៏ម៉េះម៉េះអូឡាំប៉េនឹងទៀតឡាំពោអូទៀតស្មារឡាំប៉េអ៎អូអ៊ីវ៉ាតារាចម្រៀងមិនល្បីទៀតហើយបាទអូឡាំប៉េអឺអ៊ីវ៉ាទៀតហើយអូចប់បាទចប់បាទអូឡាំប៉េអេម៉ែរងតោះទៅឡាំមកអ៊ីវ៉ាទៀតបាទអូម៉ាឡាំពោម៉ាម៉ាអេឡាំពូម៉ាអូឡាំប៉េម៉ាអេឡាំពូអឺអត់ទៀតអូឡាំប៉េចំយូរម៉េះម្ដងនេះយក3តោះម្ដងនឹង3អូឡាំប៉េអឺទៀតចាំមិនសល់2ខ្មៅ2ហូតទេអូឡាំប៉េអឺយ៉ាងណា3អូខេតោះតាតាអ៊ូយូ4លើអូនម៉ៃអូនម៉ៃអត់3 3អើដាក់ចុះអូខេមកមកមកទៀតទៀតទៀតឡាំប៉េអឺទៀតអ៊ីវ៉ាទៀតហើយ3អើ3នោះទៀតឡាំប៉េទៀតឡាំប៉េតោះយ៉ាងណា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 3អូខេតោះតោះតោះឡាំប៉េតោះទៀតឡាំប៉េទៀតអូនមិនត្រឡប់ទេអូនមិនដាក់ស្មាតហើយយ៉ាងណាទៀតហើយ3តោះទៀតអើយ៉ាងណាយ៉ាងណាយ៉ាងណា3ទៀត3ទៀត3ដាក់មុខនឹងមកអូយហើយខិតមុខតិចមកខិតមុខតិចមកអូឡាំប៉េយ៉ាងណាទៀតហើយ3ចំអើខិតមុខតិចខិតមុខតិចអូឡាំប៉េអើអូនម៉ៃម្ដង3លឿន3អើ3ចឹងអូចំយ៉ាមួយថ្ងៃទៅបាន3គេហេអត់មានប៉ាទៀតឡាំប៉េអូយ៉ាងណា3អូអូនទឿចប់មកម្ដងបានគេចប់ហើយអឺអត់មក3អូច្រើនលឿនតម្ដងនេះ4តម្ដងនេះ4អូឡាំប៉េអឺយ៉ាងណា4ចំយ៉ាចំយ៉ាមួយទៀតមួយទៀតមួយទៀតអូខេអូខេអូខេតតអូឡាំប៉េអឺស្មាតតស្មាអូឡាំប៉ូអឺយ៉ាងណា4ចំយ៉ា4អាយ៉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 ាចាំតនអ៊ីវ៉ាតារាចម្រៀងមិនល្បីដែរបាទតទៀតអឺអ៊ីវ៉ាម្ដង4 3អូខេ let's go អូឡាំប៉េអេមិនបើធ្វើចំតោះសាមីមិនទៅចេញក្តាប់វិញតោះស្មើអូឡាំប៉េស្មើអេឡាំប៉ូយ៉ាងណា4 4តោះម្ដងនេះ5អូឡាំប៉េម្ដងនេះ5អឺយ៉ាងណា5 1 2 3 4 5អូខេតោះម្ដងទាំងអស់អរឡាំប៉េអូចូលអស់បានអូបានម្ដងអើលោកអើយបានប៉ុន្មានទេបាន6តោះម៉ៃរាប់ឯងដឹងថា2 4 6តោះអីវ៉ា3 4 1 8 10 12 14 16 17ហាប់តោះយ៉ាងណា1 2 3 4 5 6 7 8 9 1011 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37អូខេតោះអូនមកតាមកអានឹងជាមួយម៉ូតូតាមួយហ៎ដាក់ចូលមកឡានជាមួយម៉ូតូតាមួយដែរមានរាប់មួយអានឹងលើកដាក់ចូលមកចូលមកអឺចូលមកអឺលើកមកចាំតាត់ម៉ូតូយើងទៀត1តោះរាប់តាឡានទៅណាម៉ូតូទុកនោះឯងលើក2អូចាប់ហើយមើលគិតកលែងនេះធ្លាក់បាត់នេះ4 5 6 7មើលយកមួយមើលស្រួលមើល8 9តោះអរលីងជិះជំនះបានទៅលើអូនញ៉ាញ់ជម្រាបលាបាយបាយ